បាទសូមជម្រាបសួរសាស្ត្រាចារ្យលោកគ្រូ Charles យើងបន្តរៀនអំពី chain សូរសំឡេងអក្សរ ABC របស់ភាសាអង់គ្លេសយើងបាទយើងមាននៅក្នុង ABC យើងមានព្យួរឈ្នះហើយយើងមានស្រះយើងមានព្យួរឈ្នះទាំង21យើងមានស្រះទាំង5ដល់មើលអេក្រង់ស្រះទាំង5របស់យើង chain សូរសំឡេង2យើងហៅថាសូរសំឡេងវែង the long sound សូរសំឡេងខ្លី the short sound សូរសំឡេងវែងដូចគ្នានឹងឈ្មោះ A B E I O U ប៉ុន្តែសូរសំឡេងខ្លីខុសគ្នាសូរសំឡេងវែងចេញពីមាត់របស់យើងបបមាត់របស់យើងប៉ុន្តែសូរសំឡេងខ្លីចេញពីបំណងករបស់យើងអូខេតោះនិយាយតាមខ្ញុំ A name face snake 8 cat hat sad fat E he she me she she នាង she មើលឃើញសំឡេងស្រីគ្នាប៉ុន្តែខុសគ្នា she she សំឡេងខ្លី bed egg 10 man I rice nice ice night ហើយពេលយក night អក្សរ GH អត់ change សូរសំឡេងទេ night សូរសំឡេងខ្លី big ធំ pig សាច់ជ្រូក is isn't oh cold ត្រជាក់រងា old វ័យចាស់ yellow ពូលឿន gold មាស dog ឆ្កែ hot ក្តៅ rock ថ្ម a lot ច្រើន you blue ពណ៌គៀវ cute ស្អាត you អ្នក student សិស្ស run រត់ sun ព្រះអាទិត្យ duck សត្វទា up លើ alright នេះតាមម្ដងទៀត A E I O R U សូមមើលវីដេអូនេះម្ដងទៀតហើយសូមស្ដាប់មួយដែលសំខាន់ចេញសូរសំឡេងស្រះឲ្យបានត្រឹមត្រូវហើយព្យួរឈ្នះជាក្រោយបំផាក់នៃពាក្យនីមួយៗដែរអូខេសូមស្ដាប់មេរៀននេះនិងមេរៀនអំពីព្យួរឈ្នះដូចគ្នាដែរហើយសូមហាក់និយាយហើយចេញសូរសំឡេងឲ្យលោកគ្រូស្ដាប់អូខេចេញសូរសំឡេងថតសំឡេងផ្ញើមកលោកគ្រូហើយលោកគ្រូនឹងស្ដាប់អរគុណ